ចាសសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះមកជួបជាមួយខ្ញុំទៀតហើយនៅមុខម្ហូបមួយមុខគឺស្ងោជ្រក់ជើងជ្រូកនិងត្រកួន យើង មាន ជើង ជ្រូក 1 គីឡូ កន្លះ ត្រកួន ខ្ចី ខ្ចី ចំនួន 3 ដុំ ខ្ទឹម ស រំដេង អំបិល ប៊ីចេង ស្ករ ស ក្រូច ឆ្មា ជី ណា និង ជី អំបិល Thank you.
Chương trụng dân thôi hả ấy lộ mỡ để mỡ ăn thôi hả ấy nó cá dân bằng cuốn trốn Hoi, cuốn dưỡng hoi ấy.